តបអ៊ុក្រែនទទួលបានកំភ ্লে ពិសេសថ្មីវាយបង្ដែងកម្លាំងទាហានរុស្ស៊ីនៅក្នុងសង្គ្រាមរបស់ប្រធានាធិបតី Vladimir Putin បានអបអរលាយអស់រយៈពេល73ខែកន្លងមកនេះសហរដ្ឋអាមេរិកបានកំពុងតាមបញ្ជូនគ្រឿងចតុបករណ៍ពិសេសពិសេសជួយដាល់អ៊ុក្រែនសម្រាប់ការបង្ដែងកម្លាំងទាហានរុស្ស៊ីចេញពីទឹកដីរបស់ពួកគេ បាទតាមសារព័ត៌មាន Bulgarian Military បានចេញផ្សាយនៅថ្ងៃទី23ខែឧសភាឆ្នាំ2022នេះថាមន្ត្រីចំណុះគពស់របស់กระทรวงកាបរទេសអាមេរិកបានថ្លែងទៅកាន់មន្ត្រីបញ្ជាការថារទីក្រុង Washington និងសម្ព័ន្ធមិត្តបានបញ្ចេញកំភ្លើងប្លោងទំហំ155មីលីម៉ែត្រប្រភេទ M777 Howitzer បញ្ជូនទៅជួយក្រុងគីវ កំពុង plang ប្រភេទនេះមានអានុភាពខ្លាំងខ្លាណាស់នៅក្នុងសមរភូមិហើយវាអាចជួយដល់กองតពវីបន្ទែងកម្លាំងតិហ៊ានរុស្សីឲ្យចាក់ចែងពីតំបន់ខាងកើតនិងតំបន់ខាងជើងទីក្រុងខាគីវផងដែរមន្ត្រីជាន់ខ្ពស់របស់អាមេរិកបានបញ្ជាក់ថាកម្លាំងតិហ៊ានអ៊ុក្រែនបានត្រៀមខ្លួនឬជាស្រេចក្នុងការវាយលុកទៅលើតំបន់ដូនបាស phía ខាងកើតប្រទេសក្រៅពីនេះកងតពអ៊ុក្រែនបានរំដោះទីក្រុង មួយចំនួនពីរុស្ស៊ីដែលបានរៀបអូសការពីពេលមុនៗយើងជឿថាកម្លាំងធំ Howitzer នឹងមានអានុភាពជាពិសេសនៅក្នុងសមរភូមិនៅទីក្រុងខាគីវកម្លាំងប្លោងដ៏មានអានុភាពខ្លាំងប្រភេទនេះមិនត្រឹមតែជាប្រព័ន្ធការពារកងទ័ពអាមេរិកប៉ុណ្ណោះទេក៏បន្តាវិជាប្រព័ន្ធការពារសម្រាប់ប្រទេសផ្សេងៗទៀតដែលវាពិតជាបានជួយបដិសង្ទុះដល់អ៊ុយក្រែនយ៉ាងខ្លាំងនៅក្នុងការវាយដំទឹកដីមួយចំនួន ដែលរបមកវិញលោក Alexey Resniko រដ្ឋមន្ត្រីក្រសួងការពារជាតិអ៊ុយក្រែនបានបញ្ជាក់ថាកំភ្លើងប្លង់ចំនួន74ដើម ក្នុងចំណោមកំ pl ឹងផ្លោងប្រភេទ M777 Howitzer ចំនួន90ដ้ามត្រូវបានផ្គត់ផ្គង់ពីអាមេរិកនោះកងទ័ពអ៊ុយក្រែនមិនត្រឹមតែប្រើប្រាស់នៅក្នុងសមរភូមិនៅទីក្រុងខាគីវប៉ុណ្ណោះទេអ៊ុយក្រែនក៏បានប្រើប្រាស់វិយរប្រហារលើតំបន់ដុនបាស phía ខែកើតប្រទេសផងដែរទោះបីអ្វីដែលជាការកាត់សង្គ្រលគឺសមត្ថភាពបាញ់បានឆ្ងាយនិងអនុភាពខ្លាំងនៅក្នុងសង្គ្រាមបច្ចុប្បន្នលោកប្រធានាធិបតី Vladimir Putin បាន តាចាញ់នៅក្រមយុត្តសាសទាំងមូលរបស់អ៊ុយក្រែនប្រហែល80%រួចទៅហើយបាទព្រមិលចិត្តីក៏ប្រាប់អានបាទនេះតើទៅទាំង កម្ព <ination noises> to ើងធំប្រភេទ M777 Howitzer របស់អាមេរិកបានដើរតួនាទីយ៉ាងសំខាន់ក uh -huh ្នុងការបណ្ដេញទ័ពរុស្ស៊ីឲ្យចាកចេញពីដំបន់មួយចំនួនរបស់អ៊ុយក្រែនបានយ៉ាងឆាប់រហ័សផងដែរហើយយ៉ាងណាសម្រាប់ជំនួយអាមេរិកាំងទៅលើប្រទេសអ៊ុយក្រែននេះមិនមែនមានតែកម្ពើងធំនោះទេអាមេរិកបានជួយផ្គត់ផ្គង់គ្រឿងយន្តឧបករណ៍ចាស់ណាស់ទៅដល់អ៊ុយក្រែនទាំងមីស៊ីល Chevelin, missile Stingker ក៏ដូចជាគ្រឿងយន្តឧបករណ៍ពិសេសពិសេសជាច្រើនទៀតដែលអាមេរិកបានបញ្ជូនទៅឲ្យអ៊ុយក្រែនដើម្បីតតល់ប្រយុទ្ធជាមួយនឹងกองតពររុស្ស៊ីចំពោះអត្ថបទព័ត៌មាននេះសូមមជ្ឈត្តតែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា